បាទសួស្តីបងយើងបាទថ្ងៃនេះមានម៉ាស៊ីនច្រូតបាទ105X មួយគ្រឿងណាបងប្អូនបាទម៉ាស៊ីនច្រូតហ្នឹង021ណាបងប្អូនយើងបាទសំណុំស៊ីនស្អាតនេះហើយបាទចំណែកកង់កៅស៊ូអីគឺនៅស្អាតណាពីរគ្រាប់តែម្ដងសងខាងណាបាទសិនច្រូតនៅស្អាតជើងក្រោមបាទនេះបងប្អូនយើងបាទនេះផ្នែកសាក់ស៊ីជើងក្រោមកង់រឡូអីគឺនៅបោះវាស៊ីនបងប្អូនបាទនិយាយទៅបាទគ្រឿងក្រោយគឺនៅស្អាតទាំងអស់បាទនេះស៊ីនច្រូតហ្នឹងម្ចាស់គឺច្រូតតែស្រូវភាសាទេអត់ដែលសូវទៅច្រូតបាទស្រូវខ្លីទេបងប្អូនណាបាទនេះខាងលើអីនៅប៉ុណ្ណេះបងប្អូនបាទហើយតម្លៃគឺធូរសមរម្យទេបងប្អូនណាបាទចង់បានអាចតាក់ទងមកខ្ញុំបានណាបាទនេះដោយសារទីតាំងផ្ទះគាត់រៀងចង្អៀតបងប្អូនណាខ្ញុំពិបាកចូលថតឲ្យបានច្បាស់ឲ្យបងប្អូនមើលបាទហើយបើសិនជាពុកម៉ែបងប្អូនចង់ដឹងពីព័ត៌មានម៉ាស៊ីនច្រូតបន្ថែមទៀតបងប្អូនអាចឆាតសួរខ្ញុំបានណាបាទអាចខលសួរខ្ញុំផ្ទាល់ទៅចាខ្ញុំប្រាប់លំអិតបន្ថែមទៀតណានេះបាទជើងក្រោមឯប៉ុណ្ណេះបងប្អូនណាបាទនេះជើងក្រោមបាទស្អាតណាបាទហើយចំណែកម៉ាស៊ីនច្រូតហ្នឹងបាទគឺម្ចាស់ចង់ដាក់លក់វិញបងប្អូនណាបាទដាក់លក់វិញតម្លៃគឺធូរសមរម្យទេហ្នឹងហើយបងប្អូនចង់បានឯអាចឆាតសួរខ្ញុំបានឬក៏អាចខលមកផ្ទាល់បានណាបាទចំណែកខ្ញុំមានប៉ុណ្ណេះចែករំលែកជូនបងប្អូនយើងហើយក៏សូមអរគុណច្រើនបាទសូមជម្រាបលាបាទ។